សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកថ្មីមកកាន់ឆ្នែបាក់លុកម៉ាត់ថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងវីដេអូកំណែវិញ្ញាសាបាក់ឌុកឆ្នាំ2014លេខទី1សម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមបាទព្រោះក្នុងនេះគឺរំងទី1យើងនិយាយអំពីលីមីតអ្នកនុគមដែលមានរឿងមិនកំណត់បាទនេះគឺជាលំហាត់ដែលបានចេញនៅក្នុងឆ្នាំ2014លេខទី1យើងបិនិត្យមើលទៅលំហាត់សម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមរបស់យើងប្រភេទលីមីតគឺមិនធ្ងន់ធ្ងរអីទេ ខ្ញុំប៉ុណ្ណឹងប៉ុណ្ណឹងយើងចំណាំទៅណាលំហាត់ប៉ុណ្ណឹងប៉ុណ្ណឹងឲ្យវិធីសាស្ត្រដូចដូចគ្នាដោះស្រាយឆ្នាំណាដូចឆ្នាំណាអាចដល់ខុសគ្នាដូចដូចគ្នាផកប្រហែលគ្នាតែប៉ុណ្ណឹងអញ្ចឹងយើងតាមដានទៅណាយើងចំណាំទៅហើយយើងធ្វើលំហាត់ស្រាលស្រាលបានឲ្យអាចចាំទៅធ្ងន់ធ្ងរໄປទៅសម្រាប់សង្គមរបស់យើងអញ្ចឹងកុំអោយខាតពេលវេលាឥឡូវយើងចូលទៅកាន់ខ្លឹមសាររបស់យើងតែម្ដងតែមុននឹងចូលទៅកាន់ខ្លឹមសារកុំភ្លេចចុច Like subscribe channel ដើម្បីបានទទួលវីដេអូរៀនថ្មីថ្មីតរទៅទៀតអូខេតោះឥឡូវចូលទៅកាន់ខ្លឹមសាររបស់យើងតែម្ដងបាទនេះគឺជាប្រធានលំហាត់រំងទី1សម្រាប់វិញ្ញាសាឆ្នាំ2014បាទមានលំហាត់ចំនួន3 A B ហើយនិង C ឥឡូវខ្ញុំបំដើងពីលំហាត់ A ទៅមុនណាបំដើងពីលំហាត់ A ទៅមុនយើងមើលប្រធានហើយច្បាស់ហើយជែកចាំញាក់ចំចាប់ហើយយើងទៅស្រង់ប្រធាននឹងចូលទៅក្នុងกระដាសកិច្ចការរបស់យើងឥឡូវខ្ញុំ ចូលទ ouais. right, e, ៅដល yeah. ់របស់យ <muky> ើងតែម្ដងណាបាទនេះគឺជាប្រធានដែលគេឲ្យមកយើងស្រង់វាចូលกระដាសកិច្ចការរបស់យើងមកនេះយើងដាក់យើងទឹកកាត់ពត់យើងត្រូវទៅសរសេរលេខ1ករណីលីមីតចឹងណាហើយទៅយើងដាក់លំហាត់ A មកម៉ាត់ A យើងស្រង់ឲ្យបីដូចគេឲ្យមកមិញឡើងវិញបាទបន្ទាប់ពីស្រង់ហើយការគណនាលីមីតជំហានដំបូងបងអស់មុននឹងករណីគឺយើងសាកចំនួនណាសាកចំនួនដើម្បីមើលរៀងនឹងសិនតើរៀងរបស់វានឹងកំណត់អត់ទេ រៀងកំណត់ឬរៀងមិនកំណត់បើរៀងកំណត់ចំនួនចូលតែប្រដងបើរៀងមិនកំណត់មិនចំនួនចូលទេយើងប្រើវិធីសាស្ត្រក្នុងការគណនាអញ្ចឹងជំហានដំបូងយើងយកវាទៅចំនួនសន្មចំនួនអនន្តចូលបាទអមក្កសោមនេះចាញ់អនន្តអមក្កសោមនេះចាញ់អនន្តអនន្តកូនអនន្តចាញ់អនន្តអញ្ចឹងឲ្យលឺនឹងអត់អនន្តណាអាក្កមក្កសោមនេះចំនួនអនន្តចូលទៅចាញ់អនន្តចំនួនអនន្តចូលទៅចាញ់អនន្តអនន្តកូនអនន្តក៏នៅតែអនន្តដែរអញ្ចឹង តឹងលើក៏អនន្តក្រោមក៏អនន្តវាទៅជារៀងលីមីតមួយដែលឈ្មោះថាលីមីតរៀងมันកំណត់បាទអនន្តលើអនន្តវាទៅជាលីមីតមួយដែលមានឈ្មោះថារៀងมันកំណត់អនន្តលើអនន្តដើម្បីករណីលីមីតដែលមានរៀងมันកំណត់អនន្តលើអនន្តប្រភេទនេះតើយើងគណនាដោយម៉េចវិធីសាស្ត្រគឺយើងទីញដឺក្រេដែលខ្ពស់ជាងគេជាកតាហើយសំរួលដឺក្រេដែលខ្ពស់ជាងគេនឹងចូលករណីលីមីតនៃកន្សោមថ្មីបាទដឺក្រេណាដែលខ្ពស់ជាងគេ មាន២កន្សោមផលគុណទីគេណាដែលខ្ពស់ជាងគេបាទនៅក្នុងកន្សោមនេះមានបាទ x² ខ្ពស់ជាងគេនៅក្នុងកន្សោមនេះមាន x កន្សោមនេះមាន x កន្សោមនេះមាន x² អញ្ចឹងខ្ញុំទាញជាតំងកណាអានេះ 2x - 3ខ្ញុំទាញ x² ជាកត្តាជាងបាទ x² កត្តាឲ្យ2 -ឲ្យ3លុប x² ឃើញទេពីតាទីនេះតែចែកអា 2x នេះចែកជាមួយ x ទៅនឹងសល់2អានេះ 3នេះចែកជាមួយ x² គឺបាន3លើ x² បាទអានេះក៏សាមប៉ុណ្ណឹងអានេះវិញម្ដងមាន x² ខ្ពស់ជាងគេសំតោសមាន x ខ្ពស់ជាងគេអញ្ចឹងខ្ញុំទាញ x ជាកត្តាយើងបាន1លើ x ដកឲ្យ1ហ្នឹងយើងទាញមកបានប៉ុណ្ណឹងអាក្រៅវិញ5បូកឲ្យ 2x ទាញ x ជាកត្តាហ្នឹងគឺបាន x កត្តា5លើ x បូកឲ្យ2ហើយនេះមាន x² ទាញ x² ជាកត្តា បាទបាន2លឺ x² ដកឲ្យ1បន្តមកទៀតយើងមើលអានេះមាន x² អានេះមាន x អានេះមាន x មាន x² គុណបញ្ចូលគ្នាមកបាទ x grip ទាំងអស់ណាបាទ x grip ទាំងអស់ដាក់នេះមកខាងមុខទាំងអស់មកបាទ x grip បាទចឹងនេះមាន x grip អានេះមាន x grip សម្រួលគ្នាសម្រួលគ្នាបានយើងនៅសល់ limit នៃកន្សោមប៉ណ្ណេះណានៅសល់កន្សោមប៉ណ្ណេះយកដល់អនន្តទៅជំនួសចូលមក យកដកអានន្តទៅជំនួសចូលមកនេះបាន3លឺអានន្តចេញ0 1លឺអានន្តចេញ0 5លឺអានន្តចេញ0 2លឺអានន្តចេញ0យើងបានបំណះណា2 - 0កតាឲ្យ0 - 1បាទលឺ0 + 2កតាឲ្យ0 -- 1អញ្ចឹងយើងទូទាត់វាមកអានេះបាន2 * -1 បាន -2 អានេះ2 * -1 បាន -2 ដូចគ្នា បាទអញ្ចឹង -2 ចែក -2 បាន1ដូច្នេះលីមីតរបស់យើងនេះលទ្ធផលចេញ A របស់យើងគឺស្មើនឹងស្មើនឹង1តែម្ដងបាទអញ្ចឹងយើងត្រូវចាំថាកាលណាគ្នីលីមីតដែលមានរៀងមិនកំណត់អនន្តលឺអនន្តទាញដឺក្រេដែលខ្ពស់ជាងគេជាកតាហើយបាទគ្នីកន្សោមថ្មីចម្លើយរបស់វាគឺ A ស្មើនឹង1អូខេបន្ទាប់មកទៀតយើងចូលទៅដល់លំហាត់ B ម្ដងតើមើលលំហាត់ B lang វិញបាទ អញ្ចឹងនេះជាលំហាត់ B B ស្មើនឹង limit x ក្តីត្រម1 2ដកអស់ឬក៉ារ៉េនៃ x បូកឲ្យ3លើ x ក៉ារ៉េដក1អញ្ចឹងចាំហ៊ានដំងស្រង់អានឹងមកវិញសិនបាទអញ្ចឹងខ្ញុំស្រង់វាមកវិញណាលំហាត់ B របស់យើងគឺប៉ុណ្្នឹងបាទ limit x ក្តីត្រម1 2ដកអស់ឬបាទ x បូកឲ្យ3លើ x ក៉ារ៉េដក1 បើយើងជំនួសចូលទៅណានេះ2ដកឲ្យយកមួយទៅជំនួសចូល x បានឬបាទឬ4ឬ4ចាញ់ព្រឹសក៉ារ៉េមកបាទ4ចាញ់ព្រឹសក៉ារ៉េមកបាន2អញ្ចឹង2ដក2នេះ1ក៉ារ៉េ1ក៉ារ៉េបាន1 1ដកឲ្យ1អញ្ចឹង2ដក2 0បាទ1ដក1 0វាចាញ់រៀបមិនកំណត់0លឺ0 បាទចុលរៀងມັນកំណត់0ឬ0បើកាលណាលីមីតរៀងມັນកំណត់0ឬ0យើងហៅសេះសិនមកបើរៀងມັນកំណត់0ឬ0បាទគេមានវិធីសាស្ត្ររបស់គេករណីលីមីតរៀងມັນកំណត់0ឬ0ហ្នឹងណាអញ្ចឹងយើងមកមើលកន្លែងនេះវាមានជាប់រ៉ាឌីកាល់ជាប់រ៉ាឌីកាល់បើជាប់រ៉ាឌីកាល់ឬក៉ ਰੇ អញ្ចឹងយើងគុណជាមួយនឹងកន្សោមឆ្លាស់គុណមួយកន្សោមឆ្លាស់ដើម្បីករណីវាអញ្ចឹងខ្ញុំសំលុបមួយនេះតិចសិនបាទ អញ្ចឹងវាមានកន្សោមឆ្លាស់របស់ឬសំតោកន្សោមឆ្លាស់របស់ភីកយកអញ្ចឹងខ្ញុំគុណមួយកន្សោមឆ្លាស់របស់ភីកយកពេលដែលគុណមួយកន្សោមឆ្លាស់ភីកយកកគុណភីកបែងកកគុណគុណទាំងពីរណ៎អញ្ចឹងខ្ញុំមកសេអញ្ចេះកន្សោមឆ្លាស់របស់យើងមានសញ្ញាដកអញ្ចឹងកន្សោមឆ្លាស់របស់វាលេខដាក់មកវិញទាំងអស់គ្រាន់តែប្ដូរពីសញ្ញាដកទៅជាសញ្ញាបូកខាងលើកគុណខាងក្រោមកគុណគុណទាំងពីរពេលសរុបមកដូចដើមវិញ នៅពេលនេះយើងចូលបានរូបមន្តមួយគឺបាទ A - B បាទកត្តា A + A + B បាទរូបមន្ត A - B កត្តា A + B អានេះចាត់ទុកជា A បាទអានេះចាត់ទុកជា B អានេះចាត់ទុកជា A អានេះចាត់ទុកជា B ចឹង A - B កត្តា A + B វាចេញអីគេរូបមន្តរបស់យើងគឺ A² -ឲ្យ B ក ២ ² អញ្ចឹងយើងបាននេះកា៉រេដកជាមួយនឹងអក្សរសំប៉ុនេះលើកជាកា៉រេអញ្ចឹងខ្ញុំមកសេអញ្ចេះកັນតិចបាត់ហ៎ម៉េចអញ្ចឹងខ្ញុំលុបលុបចោលចេះតែម្ដងយើងទាញបាន 2² ដកឲ្យបាទឬកា៉រេនៃ x + 3នេះលើកជាកា៉រេអាក្រោមទុកឲ្យវិញសិនកំអាងនិយាយឬអាក្រោមយើងមើលឲ្យលើសិនអញ្ចឹងអា 2² នេះបាន4នេះអានេះចេញព្រះកា៉រេមកបាន x + 3 ចឹងខ្ញុំសូមលុបអាខាងនេះចោលចឹងយើងបានប៉ុណេះបាទ2ក៉ ਰੇ បាន4ដាក់មកវិញបាទអានេះចេញមកបាន x បូកឲ្យ3តែពេលដែលយើងគុណជាមួយសញ្ញាដកបញ្ចូលយើងបាន -x ដកឲ្យ3បាទទូទាត់វាមកដក x នៅដដែលបាទ4 - 3នៅសល់1ចឹងយើងបាន1បាទ -x ដល់ពេលក្រោមនេះរូបមន្តរបស់យើងដែរបាទរូបមន្តរបស់យើងដែរគឺ a² - b² ដូចគ្នា x² - 1² យើងអាចបង្ហាញបានទៅជា x - 1កត្តា x ++ 1ចឹងអាក្រោមមាន x - 1អាខាងលើមាន1 - x ចឹងទាញសញ្ញាដកអាខាងលើទៅទាញសញ្ញាដកមកយើងបានបាទ1សំតោះដកកត្តា x - 1អាខាងលើមាន x - 1ស្រាប់ចឹងសំរូប x - 1ជាកត្តា អាចស្រមួលអាកតានឹងចោលដោយសារ x - 1នេះហើយធ្វើឲ្យរបស់យើងស្មើ0អញ្ចឹងស្រមួលវាចោលផ្លឹបបាទអាកលឿននៅសល់- 1អាកੰក្រោមនៅសល់ប៉ណ្ណេះនេះនៅសល់ប៉ុណ្ណឹងដល់ពេលនេះយើងអាចជំនួសលេខ1ចូលបាននេះជំនួសលេខ1ចូលផ្លុកមកអាកលឿននៅសល់- 1អានេះបាន1 + 1បាទ2បូកឲ្យរឹសក៉ារ៉េនៃ1បូកឲ្យ3អញ្ចឹងអានេះបូកមកបាន2មកសេ2ខាងនេះអានេះ2ដាក់មកវិញនៅខាងនេះ បាទអានេះ1 + 3បាន4 4ចេញពីរើសក៉ារ៉េមកបាន2មកកណេះបាទ2បូកឲ្យ2បាន4 4 * 2បាន5 3អញ្ចឹងខាងលើដក1យើងបានរើសរបស់យើងគឺសំតុះបានចម្លើយរបស់យើងគឺ1សំតុះ- 1លើ5 3នេះជាចម្លើយរបស់យើងអញ្ចឹងយើងអាចសរសេរបានថាដូចនេះសមហាត់ B របស់យើងគឺមានចម្លើយស្មើនឹង- 1លើ5 3បាទនេះគឺជាវិធីសាស្ត្រក្នុងការដោះស្រាយ បាទអញ្ចឹងខ្ញុំនិយាយឡើងវិញចំពោះការដោះស្រាយលីមីតដែលមានជាប់រ៉ាឌីកាល់មិនថាភៀកយកមិនថាភៀកបែងទេឲ្យតែមានជាប់រ៉ាឌីកាល់ឬក៉ារេអញ្ចឹងយើងត្រូវគុណវាជាមួយនឹងកន្សោមឆ្លាស់ណាគុណជាមួយនឹងកន្សោមឆ្លាស់បើរបស់យើងកន្លែងនេះសញ្ញាដកកន្សោមឆ្លាស់របស់វាបដូរវាដាក់លេខមកវិញធម្មតាទេគ្រាន់តែបដូរពីសញ្ញាដកទៅជាសញ្ញាបូកមករបស់យើងដើមគឺសញ្ញាដកអញ្ចឹងពេលយើងគុណកន្សោមឆ្លាស់ទៅជាសញ្ញាបូកណាបាទនៅពេលដែលគុណកន្សោមឆ្លាស់ហើយ អភិយោគសំទោរអាភិបែកមកយើងនេះទុកធម្មតាចឹងអាខាងលើដែលយើងបានគុណនេះយើងគិតតាមរូបមន្ត a - b កត្តា a + b ចឹងវាចេញ a² - b² a របស់យើងលេខ2វាទៅជា 2² b របស់យើងមកកន្សោមប៉ុណ្ណឹងទៅជាមកកន្សោមប៉ុណ្ណឹងលើកជាក៉េរអញ្ចឹងយើងគណនាមកណា 2² វាទៅជា4អាខាងនេះចេញមកពីរើសក៉េរបាទ x បូកឲ្យ3ដល់ពេលគុណមួយសញ្ញាដកមកនេះវាទៅជា -x ដកឲ្យ អី3វិញបាទគណនីទូទាត់ដោយខ្ញុំបានពន្យល់ពីលើមិញមកទៅបាទបានលម្អូតបងបានបណ្ណេះអញ្ចឹងចិត្តដែលយើងត្រូវចង់ចាំបំផុតចិត្តដែលយើងត្រូវចង់ចាំគឺកាលណាមានរ៉ាឌីកាល់ត្រូវគុណជាមួយនឹងកន្សោមឆ្លាស់របស់ភីកភីកយកក្តោយភីកបែងក្តោយឲ្យតែមានរ៉ាឌីកាល់បាទរ៉ាឌីកាល់ឬការ៉េបើឬគីបវាធ្វើផ្សេងទៀតណ៎អត់ដូចយ៉ាងហ្នឹងយើងឬការ៉េយើងនិយាយតែឬការ៉េបានហើយចូលទៅដល់លំហាត់ទី3គឺលំហាត់ C តែក៏ឲ្យយើងធ្វើមួយ បាទចុះដល់លំហ <logic> ាត់ C limit x កាត់តរទៅបូកអនន្ត log ណេពៀននៃ x បូកឲ្យ1លឺ x ដក1នេះវាមានជាប់ log ណេពៀនទៀតយើងចំណាំមើលទាំងអស់គ្នាណា log ណេពៀនតម្លៃនៅក្នុង log ណេពៀនត្រូវតែអឺអានខាងក្នុងនេះត្រូវតែចេញអឺតម្លៃវិជ្ជមានណាអញ្ចឹងគេឲ្យ limit x កាត់តរបូកអនន្តគឺត្រឹមត្រូវហេសអញ្ចឹង log ណេពៀននេះយើងកុំតាន់គិតយើងមកចំនោះ សុំទោសឥឡូវយើងចូលទៅដល់ក្តារកិច្ចការរបស់យើងវិញអូខេអញ្ចឹងខ្ញុំស្រង់លំហាត់ C មកដាក់ក្តារកិច្ចការរបស់យើងលំហាត់ C គឺ limit x ទៅរោបូកអានន្ត log នៃ π x + 1លឺ x - 1អានេះអានថា log នៃ π ឬក៏គេធ្លាប់អានលិនជាងអានលិនក៏បានបើអាន log នៃ π ក៏បានជាងអានលិនក៏បាន log នៃ π ក៏បានអញ្ចឹងធ្លាប់របស់ខ្ញុំខ្ញុំអាន log នៃ π អញ្ចឹងខ្ញុំអាន log នៃ π ប lo ាទលីមីត x ក َت របូកអនានលោកនីពែនៃ x បូក1លឺ x ដក1នៅពេលដែលយើងជំនួសបូកអនានចូលបូកអនានចូលអានេះចេញបូកអនានបូក1ចេញបូកអនានបាទអាកោងបូកអនានដក1ក៏នៅតែបូកអនានអញ្ចឹងអានេះអនានអានេះអនានអញ្ចឹងអនានលឺអនានលោកនីពែយើងក៏មិនទាន់និយាយណានិយាយតែអាខងមួយសិនអញ្ចឹងលីមីតនេះវាចេញជាលីមីតរៀងมันកំណត់អនានលឺអនានបើលីមីតរៀងកំណត់มันកំណត់អនានលឺអនានអញ្ចឹង បាទវិធីសាស្ត្រដូចខ្ញុំនិយាយក្នុងលំហាត់ទី1អញ្ចឹងទាញដឺក្រេដែលខ្ពស់ជាងគេដឺក្រេណាដែលខ្ពស់ជាងគេនៅក្នុងលំហាត់របស់យើងដឺក្រេដែលខ្ពស់ជាងគេនៅក្នុងលំហាត់របស់យើងគឺមានតែ x ទេណាមានតែ x ទេដែលខ្ពស់ជាងគេអញ្ចឹងខ្ញុំទាញ x ជាកត្តាបាទទាញ x មកអានេះ x របស់យើងនៅសល់លេខ1នេះមួយលើ x នេះនៅសល់1ដកឲ្យមួយលើ x បាទអានេះមាន x អានេះមាន x ស្រួលគ្នាបាន នៅព <cười> <cười េលដែលសរុបគ្នាហើយយើងសោត limit របស់យើងប៉ុណេះណា limit x ត្របូកអានន្តលោនីប៉ែនៅ1បូកឲ្យ1លឺ x លឺ1ដកឲ្យ1លឺ x នៅពេលនេះ limit របស់យើងអាមួយក៏សោតប៉ុនេះ وی ឡេនជា limit រៀងមិនកំណត់អានន្តលឺអានន្តទៀតហើយបាទយើងអាចជំនួសវាចូលបាននៅពេលជំនួសចូលបានលោនីប៉ែនៅលោនីប៉ែធម្មតាបាទអានេះចេញ1អានេះ1លឺអានន្តចេញ0អានេះចេញ1នេះ1លឺអានន្តចេញ0 ចឹងបាន log នៃ π នៃ1ចែកឯ1 1ចែកឯ1បាន1ចឹងយើងបាន log នៃ π នៃ1តម្លៃ log នៃ π នៃ1របស់យើងចេញមកបាន0ណាឫ π របស់នៃ1របស់យើងស្មើនឹង0យើងត្រូវចាំ logarit បាទឲ្យទៅ logarit គោលប្រហែលក៏ដោយគោល e ក៏ដោយគោល10គោលប្រហែលក៏ដោយគោល3គោល4គោល5គោលប្រហែលក៏ដោយឲ្យតែបាទអាខាងក្នុងនេះគឺលេខ1ចម្លើយចេញមកបាន0 នេះអញ្ចឹងខ្ញុំថាដូចនេះ limit <simitation> c របស់យើង limit <simitation> limit <simitation> c របស់យើងគឺស្មើនឹង0នេះគឺជាចម្លើយហើយអរគុណចំពោះការតាមដានទស្សនាការបង្រៀនរបស់ខ្ញុំពីដើមដល់ចប់ហើយកុំភ្លេចចុច subscribe ម្នាក់មួយហើយដាក់រូបកណ្ដឹងផងហើយបើមានកំហុសឆ្គងដោយអចេតនាកន្លងណាក៏សូម comment ប្រាប់ពីក្រោមយើងជួបគ្នាក្នុងវីដេអូបន្តទៀត